ចាសសូមគោរពនឹងជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូននៅព័ត៌មានកំសាន្តឬ EU ពីបណ្ដាញទូរទស្សន៍ព័ត៌មាន BTV នៅថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំអេលីសានៅមកជម្រាបជូនទស្សនិកជនតាក់ទងទៅនឹងរឿងរ៉ាវដែលតាក់ទងទៅនឹងសិល្បករសិល្បការនីទាំងក្នុងនិងក្រៅប្រទេសអ្វីដែលពិសេសក៏យើងមាននឹងការជម្រាបជូនចានៅបទចម្រៀងល្បីៗដែលមានជាប់នៅក្
ដែលសនិកជនចាយើងបន្តចាប់អារម្មណ៍ជាមួយនឹងព័ត៌មានកំសាន្តជាតិចិនដំបងនៅថ្ងៃនេះពាក់ព័ន្ធជាមួយនឹងតារាចម្រៀងដែលទៅតាប្រលោកចូលនៅក្នុងផលិតកម្មកាឡាក់ស៊ីនៅវត្រាគឺលោកខេមកាលពីពេលថ្មីៗកន្លងទៅនេះគឺមាននៅការបើកអាជីវកម្មជាភោជនីយដ្ឋានផាប់ដែលមានឈ្មោះថា T&Y នៅក្នុងនោះលោកខេមក៏បានប្រកាសនៅពីការរៀបចំនៅមង្គលការនេះពេលឆាប់ៗខាងមុខនេះផងដែរ ក្រុមតែផ្លាស់ប្តូរត្រនំពីផលិតកម្មថោនមកកាន់ផលិតកម្មកាឡាក់ស៊ីនវត្រាភ្លាមរិស័យលោកខេមហាក់ឡើងខ្ពស់ត្រដែតជាងមុនទៅទៀតនៅក្នុងនោះទីផ្សារសិល្បៈរបស់លោកកាន់តែមានការមមាញឹកជាងមុនបើទោះបីជាលោកចូលផលិតកម្មថ្មីមិនបានប៉ុន្មានផង អ្វីដែលកាន់តែពិសេសនៅក្នុងជំនួបកិច្ចសម្ភារខ្លីរវាងលោកខេមនិងBTV លោកខេមបានបញ្ជាក់ឲ្យដឹងដែរថាបច្ចុប្បន្នរូបលោកនឹងមិននៅទំនេរនោះទេ គឺមានម្ចាស់ចិត្តរួចមកហើយមិនតែប៉ុណ្ណោះនារីនៅក្នុងដួងចិត្តរបស់លោកគឺជាអនិកជនម្នាក់ដែលរស់នៅប្រទេសបារាំងថ្លែងមកកាន់អ្នកសារព័ត៌មានដោយទឹកមុខញញឹមលោកខេមបានបន្តថារូបលោកមិនបានលាក់បាំងអ្វីនោះទេសម្រាប់ទំនាក់ទំនងស្នេហារបស់លោកហើយទំនាក់ទំនងស្នេហាមួយនេះគឺកើតឡើងប្រមាណជា 4 ទៅ 5 ឆ្នាំហើយគឺអំឡុងពេលដែលលោកទៅជ្រៀងនៅក្នុងប្រទេសបារាំងសម្រាប់គម្រោងរៀបការវិញគឺពុំទាន់កំណត់ច្បាស់នៅឡើយនោះទេ ដើម្បីលម្អិតនៅព័ត៌មាននេះសូមទទួលស្នាមនិកិច្ចសម្ភារដោយតទៅអឺជម្រាបជូនដល់បងប្អូនទាំងអស់គ្នាទៅខ្ញុំមិនលាក់បាំងអីទេរងឯងខ្ញុំមានរឿងដែលខ្ញុំស្រឡាញ់ហើយក៏ប៉ុន្តែខ្ញុំអត់ទាន់ឈានទៅដល់ពេលវេលាមួយដែលនឹងជាសាធារណៈអញ្ចឹងហ្វេនទាំងអស់គ្នាក៏ដូចជាបងបងសាព័ត៌មានទាំងអស់គ្នានឹងឃើញក្នុងពេលឆាប់ៗខាងមុខនេះហើយព្រោះខ្ញុំគិតថាអាយុខ្ញុំក៏កាន់តែច្រើនហើយជាមួយនឹងអា
ូនទាំងអស់គ្នាដែលជាអ្នកគ្រប់គ្រងខ្ញុំក្នុងពេលឆាប់ឆាប់នេះបាទជាការពិតអនាគតគ្រួសាររបស់ខ្ញុំគាត់មិនមែនជាអ្នកសិល្បៈទេបាទបាទហើយគាត់សពថ្ងៃគាត់នៅក្រៅស្រុកបាទគាត់គាត់មិនមែនជាមីម៉ាយទេបាទគាត់ហើយបើយើងនិយាយតែកំមុំបាទគាត់អត់ក៏មានគ្រួសារទេពីមុនបាទគឺនៅពេលដែលខ្ញុំទៅសំដែងហ្នឹងគឺជួបគ្នាទៅក៏មានអារម្មណ៍ថាស្រឡាញ់គ្នាបាទហើយយើងក៏បានចាប់អារម្មណ៍ថាយើងនឹងអាចចាប់គ្នាទៅជាអនាគតនៅពេលខាងមុខបាទគម្រោងខ្ញុំអត់ទាន់ច្បាស់ទេប៉ុន្តែបើសិនជាខ្ញុំការខ្ញុំនឹងហៅបងបងអ្នកសិល្បៈហើយក៏ដូចអ្នកស្វាព័ត៌មានទាំងអស់ឲ្យបាទ